បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតែងតែនិយមតាមដាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube បាទថ្ងៃនេះផងដែរ Channel Cambodia Freedom របស់ខ្ញុំបាទក៏សូមអនុញ្ញាតធ្វើការលើកយកនៅអត្ថបទព័ត៌មានថ្មីមួយយកមកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទតាមដាននិងទស្សនាផងដែរដែលព័ត៌មាននេះគឺជាការដោះស្រង់អត្ថបទនៅក្នុងស្រុកបាទដែលមានចំណងជើងថាថាវិការច្រើនបែបនេះបានមើលហើយចង់ស្រក់ទឹកភ្នែកបងស្រីចែកលុយដល់បងប្អូនបាទសូមរីករាយតាមដានទស្សនាជាមួយខ្ញុំបាទដូចតទៅនេះបងប្អូនប្រិយមិត្តជាច្រើនពិតជាបានស្គាល់ច្បាស់មកហើយគឺលោកស្រីត្រីដាណាដាគេឃើញថាលោកស្រីពិតជាសកម្មណាស់ក្នុងការជួយដល់ប្រជាពលរដ្ឋគួរបញ្ជាក់ផងដែរថាលោកស្រីបានជួយខេត្ត2កន្លងមកហើយដែលសរុបថវិកាវិញគឺមិនតិចនោះទេថែមទាំងបានចុះទៅផ្ទាល់ផងសួរសុខទុក្ខបាទសុខចិត្តលះបង់ទាំងលុយផ្ទាល់ខ្លួនហើយនិងកម្លាំងកាយទៅដល់កន្លែងទៀតពិតជាប្របីណាស់នេះជាគំរូដ៏ល្អសម្រាប់បងប្អូនយើងដតីទៀតអាចយកជាតម្រាប់តាមដូចបងស្រីដោយអ្នកបានឃើញលន់មាត់សរសើរស្ទើរគ្រប់គ្នាថាពិតជាមនុស្សល្អក្នុងសង្គមមិនងាររកបានមែនយ៉ាងណាមិញថ្មីថ្មីនេះគេបានឃើញវីដេអូមួយរបស់លោកស្រីបានចែកអំណោយជាលុយដល់ប្រជាពលរដ្ឋគឺឃើញថាពិតជាច្រើនបាទពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទគឺតាក់ទងជាមួយនឹងបាទលោកស្រីត្រីដាណាដែលជាម្ចាស់បាទហាងលក់ពេជ្រមាសបាទនៅសាព្រិចភ្នៅបាទនឹងជាម្ចាស់បាទបារែនផលិតផលបាទគ្រឿងក្រអូប NNP នោះដែលលោកស្រីបាទចនិច្ចកាលតែងតែយកចិត្តទុកដាក់បាទនឹងស្រឡាញ់ចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដោយមិនប្រកាន់វណ្ណៈបាទអ្វីទាំងអស់ទេគឺឲ្យតែបងប្អូនតែងតែមានបញ្ហាលោកស្រីតែងតែចោះជួយតាមទឹកចិត្តដែលលោកស្រីអាចជួយទៅបានបាទពេលនេះកំពុងតែជួបបញ្ហាបាទគ្រោះធម្មជាតិទឹកចំនួននោះពេលនេះលោកស្រីបានចែកអំណោយបាទនៅសម្ភារៈផ្សេងៗបាទដល់ប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះផងដែរបាទនេះជាទឹកចិត្តដែលបង្ហាញឲ្យឃើញអំពីសេចក្តីស្រឡាញ់បាទរវាងខ្មែរនិងខ្មែរដែលជាបុគ្គលដែលគួរតែយកគំរូតាមផងដែរបាទចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទសូមជួយចែកសារម្នាក់មួយ Subscribe និងពាក្យជាវឬរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃផងដែរបាទរកកំហុសខុសឆ្គងទាំងឡាយសូមមេត្តាខន្តីអធិស្ឋានផងដែរបាទដល់រូបខ្ញុំបាទសូមអរគុណសូមជម្រាបលា